ដោយសារតែការរំលោភបំពានរបស់ប្រទេសមួយដោយប្រទេសមួយទៀត មួយយ៉ាងទៀតទោះបីមានការគៀបសង្កត់ពីអន្តរជាតិជាពិសេសពីសំណាក់ប្រទេសចិននិងប្រចាំប្រទេសក៏ដោយក៏ប្រទេសវៀតណាមមិនព្រមដកកងទ័ពរបស់ខ្លួនចេញពីប្រទេសកម្ពុជាដែរប៉ុន្តែបើគេមិននិយាយអំពីច្បាប់អន្តរជាតិហើយពិនិត្យអំពីការប្រជែងកម្លាំងអន្តរជាតិវិញគេសង្កេតឃើញថានៅពេលនោះ បកសម្ព័ន្ធយោធានៃកតិកាសញ្ញាវ៉ាក់សូវីដែលនៅក្នុងនោះមានប្រទេសវៀតណាមផងដែរបានវាទឹកដីនិងឥទ្ធិពលរបស់គេយ៉ាងខ្លាំងក្លានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាហេតុធ្វើឲ្យប្រទេសចិននិងប្រទេសមួយចំនួននៃសមាគមអាស៊ានជាពិសេសប្រទេសថៃនិងសិង្ហបុរីនិងប្រចាំប្រទេសទាំងមូលមិនអាចទទួលយកបានទេ នៅថ្ងៃ21មករាឆ្នាំ1979ដែរនោះប្រទេសថៃដែលកាលពីថ្ងៃ31មករាឆ្នាំ1978បានដាក់ទំនាក់ទំនងជាមួយរបបកម្ពុជាប្រជាធិបតេយ្យរួចជាស្រេចទៅហើយនោះក៏បានបញ្ជាក់ថាគេបន្តការគាំទ្ររបបនេះបន្តមកទៀត នៅក្នុងប្រទេសកម្ពុជាឥឡូវវិញកងទ័ពវៀតណាមដែលបានទទួលការគាំទ្រគ្រប់វិស័យពីសហភាពសូវៀតនិងប្រទេសនានានៃកតិកាសញ្ញាវ៉ាក់សូវីក៏បានពង្រឹងកងទ័ពរបស់គេពីពេញប្រទេសដើម្បីគាំទ្ររបបហេងសំរិនហើយទប់ទល់នឹងខ្មែរក្រហមដែលមានការគាំទ្ររបន្តទៀតពីប្រទេសចិន ដើម្បីវាយរំលំរបបហេងសំរិនពួកខ្មែរក្រហមដែលម្ដងនេះមានបងឯកយ៉ាងមុំពីប្រចាំប្រទេសទាំងមូលនិងពីប្រទេសចិនបានសុកចិត្តរួមកម្លាំងជាមួយក្រុមខ្មែរផ្សេងៗទៀតទោះបីនៅថ្ងៃ23មករាឆ្នាំ1979សម្ដេចនរោត្តមសីហនុទ្រង់បានប្រកាសផ្ដាច់ខ្លួនចេញពីខ្មែរក្រហមក្តីក៏កងទ័ពខ្មែរក្រហមនៅតែស្ថិតនៅជាកម្លាំងដ៏សំខាន់មួយដដែល ដើម្បីសាកល្បងកាត់បន្ថយឥទ្ធិពលរបស់ខ្មែរក្រហមនៅក្នុងរណសិរ្សប្រឆាំងនិងរបបហេងសំរិនលោកសេនសានបានបង្កើតក្រុមរបស់លោកមួយដែលមានឈ្មោះថារណសិរ្សជាតិរំដោះពលរដ្ឋខ្មែរនៅថ្ងៃ9តុលា1979ដល់ដែរនោះ លោកសឺនសានបានស្នើសុំឲ្យសម្តេចនរោត្តមសីហនុដឹកនាំចលនានោះដែរប៉ុន្តែព្រះអង្គពុំព្រមតតសោះហើយបានទាត់ចោលសំណូមពរនេះនៅថ្ងៃ25វិច្ឆិកាគឺនៅឱកាសដែលព្រះអង្គជួបនឹងលោកប្រធានាធិបតីបារាំង Giscard d'Estaing នៅទីក្រុងប៉ារី នៅថ្ងៃ17មករាឆ្នាំ1979កងទ័ពវៀតណាមដែលការពាររបបហេងសំរិនបានរើមកដល់ទូដែនថៃហើយបានវាយកំទេចកងទ័ពខ្មែរក្រហមដែលមានគ្នាប្រមាណ40,000នាក់នៅពេលដែលកងទ័ពខ្មែរក្រហមបែកខ្ចាត់ខ្ចាយគ្នាហើយទៅពួនសំងំនៅភ្នំក្រវាញនិងភ្នំដងរែកពួកគេបាននាំប្រជាជនស៊ីវិលខ្មែរនៅជាយដែនចំនួនជាង10,000នាក់ទៅជាមួយផង ដើម្បីសាកល្បងបញ្ចប់សង្គ្រាមផ្ទៃក្នុងនេះលោកប្រធានាធិបតីបារាំងវ៉ាលេរីជីស្កាដេស្តាបានស្នើដល់សម្តេចនរោត្តមសីហនុសូមឲ្យព្រះអង្គយាងមកជ្រកកោននៅទឹកដីបារាំងប៉ុន្តែព្រះអង្គចង់ដឹកនាំចលនាមួយរបស់ព្រះអង្គដើម្បីវាយរំលំរបបហេងសំរិន នៅថ្ងៃ19ខែឆ្នាំ1979ដល់ដែរនោះសម្តេចនរោត្តមសីហនុបានស្នើឲ្យប្រទេសចិនឈប់គាំទ្រពួកខ្មែរក្រហមបន្តទៅទៀតមួយសប្តាហ៍ក្រោយមកគឺនៅថ្ងៃ15កុម្ភៈទីក្រុងហាណូយចាប់ផ្ដើមធ្វើអនានិគមកិច្ចទៅលើប្រទេសកម្ពុជាតែម្ដងដោយបង្ខំឲ្យរបបហេងសំរិនចុះហត្ថលេខាទៅលើសន្ធិសញ្ញាមិត្តភាពមួយរវាងរបបកុម្មុយនីស្តទាំងពីរ ចាប់តាំងពីពេលនោះមកប្រទេសវៀតណាមគ្រប់គ្រងប្រទេសកម្ពុជាទាំងមូលតែម្ដងព្រោះគ្មានទំនុកទុកចិត្តទៅលើអ្នកដឹកនាំរបបកម្ពុជាប្រជាមានិតពលគឺរបបហេងសំរិនដែលមួយភាគបានសាកល្បងឬបំរាស់
chính bị ảnh hưởng đến cuộc cách rồi bỏ Việt Nam. Cứ nơi bên nước hơi để gốc bàn sổ văn, bàn tay tăng khuôn ánh chỉ ạc kẻ gây khá thị ca bạc của mình đi khám ái, để nơi bụng toàn đầu chung mùa một chế bạc bởi chế chuyên bạc để vọt khám ái nơi ơi. Khiếm sớm sẽ trân biên sân chống hơi nâng nị dây, bọn toàn một tiết ông bị bành hà ni nơi sạp đá cơ rồi.